ប្រវត្តិវិទ្យាល័យបាក់ទូកសាលាដែលត្រូវបានផ្ដើមកសាងដំបូងក្នុងឆ្នាំ 1956 នៃសម័យសង្គមរាស្ត្រនិយមដើមឡើយទីនេះមានឈ្មោះថាសាលាបឋមសិក្សាព្រះអង្គច័ន្ទទី 1 ដែលមានអគារសិក្សាចំនួន3ខ្នងនិងទីចាត់ការ1ខ្នងតែប៉ុណ្ណោះជាអកុសលបន្ទាប់ពីលន់នល់បានធ្វើរដ្ឋប្រហារទម្លាក់ព្រះបរមរតនកោដ្ឋដោយខុសច្បាប់រួចមករបបនេះក៏បានបដូរឈ្មោះសាលាទៅជាសាលាបឋមសិក្សាបំពេញវិជ្ជាបាក់ទូកនិងបានប្រែក្លាយបរិវេណសាលាទៅជាមជ្ឈមណ្ឌលប្រមូលផ្ដុំលោកគ្រូអ្នកគ្រូដែលភៀសខ្លួនមកពីបណ្ដាខេត្តផ្សេងៗជាពិសេសមកពីខេត្តកណ្ដាលដើម្បីធ្វើកិច្ចការងារបណ្ដោះអាសន្នបន្តចូលដល់របបមហាប្រល័យកម្ពុជាប្រជាធិបតេយ្យទីនេះក៏ត្រូវបានពួកខ្មែរក្រហមយកធ្វើជាមន្ទីរឃុំឃាំងប្រជាជនខ្មែរស្លូតត្រង់មុននឹងបញ្ជូនទៅគុកទួលស្លែងដើម្បីបញ្ចប់ជីវិតមិនតែប៉ុណ្ណោះទីធ្លាសាលាក៏ត្រូវបានប្រើប្រាស់ជាកន្លែងចិញ្ចឹមសត្វជ្រូកពពែនិងជាកន្លែងធ្វើជីផងដែរដោយពួកខ្មែរក្រហមបានសាងសង់រោងឈើចំនួន2ដែលកែច្នៃសម្រាប់ចិញ្ចឹមសត្វនៅទីនោះរហូតដល់ក្រោយការដួលរលំទៅនៃរបបតិរេឆានេះសាលាបាក់ទូកក៏ត្រូវបានចាប់ផ្ដើមរៀបចំស្ដារជាគ្រឹះស្ថានសិក្សាឡើងវិញនៅថ្ងៃទី 18 ខែឧសភា ឆ្នាំ 1979 និងបានចាប់ផ្ដើមទទួលសិស្សឲ្យចូលរៀននៅថ្ងៃទី 1 ខែកក្កដាឆ្នាំដដែលបន្ថែមពីនេះសាលាក៏បានបើកបវេសនកាលជាប្រវត្តិសាស្ត្ររបស់ខ្លួនទាំងកម្រិតសិក្សាទី 1 និងទី 2 ជាលើកដំបូងនៅថ្ងៃទី 24 កញ្ញា 1979 ដែលបានប្រើប្រាស់ឈ្មោះថ្មីថាសាលារួមបាក់ទូកនៅគ្រានោះសាលាមានសិស្សត្រឹមតែ174នាក់ដោយសិស្សភាគច្រើនសុទ្ធតែលើសនៅអាយុចូលរៀននិងមានលោកគ្រូអ្នកគ្រូចំនួនតែ6នាក់ប៉ុណ្ណោះជាបន្តបន្ទាប់ដែលហេតុតែមានការកើនឡើងនៅចំនួនសិស្សគ្រូនិងកម្រិតសិក្សាផងសាលាក៏បានផ្លាស់ប្ដូរឈ្មោះជាបន្តបន្ទាប់ដូចជានៅឆ្នាំ 1981 សាលាបានប្ដូរឈ្មោះពីសាលារួមបាក់ទូកទៅជាសាលាកម្រិតសិក្សាទី 1 និងទី 2 បាក់ទូកឆ្នាំ 1983 សាលាបានប្ដូរឈ្មោះជាថ្មីទៅជាសាលាកម្រិតសិក្សាទី 2 និងទី 3 បាក់ទូកវិញក្រោមហេតុផលសិស្សានុសិស្សមានកំណើនខ្លាំងជារៀងរាល់ឆ្នាំក្រសួងអប់រំក៏បានសម្រេចបំបែកសាលាជា2កម្រិតសិក្សាគឺមធ្យមសិក្សានិងបឋមសិក្សាឲ្យនៅដាច់ដោយឡែកពីគ្នាក្នុងឆ្នាំ 1985 ដែលបឋមសិក្សាមានទីតាំងថ្មីមួយទៀតនៅជាប់របងខាងកើតវិទ្យាល័យបាក់ទូកសប្តាហ៍នេះរហូតក្នុងឆ្នាំ 1990 សាលាក៏បានប្ដូរឈ្មោះម្ដងទៀតមកជាវិទ្យាល័យបាក់ទូករហូតមកទល់បច្ចុប្បន្ននេះជួបគ្នាក្នុងវីដេអូបន្ទាប់